ស្វាគមន៍ប្រិយមិត្តរទេសអ្នកជួនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property ទស្សនិកជនសម្រាប់ព័ត៌មាននៅពេលនេះគឺយើងលើកពាក់ព័ន្ធទៅនឹងតារា Hollywood គឺនាង Selena Gomez បានរៀបចំជីវិតរបស់នាងសារឡើងវិញដើម្បីទទួលស្នេហាថ្មីបន្ទាប់ពីបែកបាក់ជាមួយនឹង Justin Bieber Selena Gomez បានត្រៀមរួចជាស្រេចដើម្បីលុបបំបាត់រឿងរ៉ាវអតីតកាលរបស់នាងហើយស្វែងរកស្នេហាពិតកត់បន្ទាប់ពីនាងបានបែកបាក់ស្នេហ៍ជាមួយ Justin Bieber សំខាន់ពេលនេះនាងត្រូវជឿជាក់លើភាពសប្បាយរីករាយក្នុងចិត្តរបស់ខ្លួនឯងជាមុនសិនប្រភពមួយជិតស្និទ្ធនឹង Selena បានប្រាប់ Hollywood Life ឲ្យដឹងថាទោះបីជាលេចឮដំណឹងជាច្រើនថា Selena ហាក់មិនអស់ចិត្តពីអតីតគូស្នេហ៍រូបនេះប៉ុន្តែបច្ចុប្បន្ននាងកំពុងរៀបចំជីវិតថ្មីដើម្បីត្រៀមខ្លួនទទួលយកស្នេហាពិតប្រាកដសម្រាប់អនាគតដោយគ្មានបារម្ភម្នាក់នេះប្រភពបានបន្តទៀតថានៅពេល Selena កំពុងធ្វើការជាច្រើននឹងទទួលទានអាហារដែលមានសុខភាពល្អហើយប្រើពេលវេលាដ៏រីករាយជាមួយមិត្តភក្តិដើម្បីឲ្យខ្លួនឯងមានសុភមង្គលនិងមានអារម្មណ៍ល្អជាអធិភាពថ្មីៗនេះតារា Hollywood ដ៏ល្បីរូបនេះកំពុងព្យាយាមផ្លាស់ប្តូរជីវិតរបស់នាងក្រោយពីរងការឈឺចាប់ចំពោះស្នេហាម្ដងហើយម្ដងទៀតប៉ុន្តែនាងនៅតែត្រៀមខ្លួនទទួលយកអ្នកថ្មីដោយសង្ឃឹមថានៅថ្ងៃណាមួយនឹងជួបបរិសុទ្ធល្អពិតប្រាកដទោះជាកន្លងមកមានការចោះផ្សាយថា Selena បារម្ភគ្មានបរិសុទ្ធណាដូចអតីតសង្សារក៏ដោយប្រិយមិត្តរទេសអ្នកជួនគួរជម្រាបផងដែរថាថ្មីថ្មីនេះនាង Selena Gomez ហើយបីដូចជាមានការខកចិត្តខ្លាំងបន្ទាប់ពីអតីតគូស្នេហ៍របស់នាងគឺលោក Justin Bieber បានចំណាយលុយរាប់លានដុល្លារក្នុងការទិញវីឡាថ្មីដ៏ប្រណិតមួយដើម្បីរស់នៅជាមួយស្នេហាថ្មីរបស់លោកគឺនាង Hailey Baldwin